បាទគោរពបាទជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះម៉ែបងប្អូនណាបាទខ្ញុំទៅនឹងកាត់បានបាទរៀបចំហើយបានមួយគ្រឿងចូលឃ្លាំងទៀតហើយពុកម៉ែបងប្អូនអ៊ំពូមីងណាបាទមួយគ្រឿងនេះបាទកម្រនឹងកាត់បានមែនតើម៉ែបងប្អូនបាទលុយស៊ីបាទ330បាទឆ្នាំ04ប៉ុង1ពាក់ការ៉ា full ពណ៌ទឹកមាសពុកម៉ែបងប្អូនអ៊ំពូមីងណាបាទហើយសម្រាប់មួយគ្រឿងនេះកាត់បានពីម្ចាស់ដើមទី1ផ្ទាល់តែម្ដងពុកម៉ែបងប្អូនបាទផាកលេខខ្ពស់ទៀតពុកម៉ែបងប្អូនណាបាទផាកលេខភ្នំពេញ BH បាទ9 95បាទ32ពុកម៉ែបងប្អូនណាបាទហើយផាកលេខជាន់វែង QR code អីមកកំ pl រួចហើយពុកម៉ែបងប្អូនបាទអញ្ចឹងបើសម្រាប់ដែរពុកម៉ែបងប្អូនបាទអ៊ំពូមីងបាទចង់បានជាមួយនឹងប្រភេទ Lexus RX 330បាទឆ្នាំ04បាទប្រភេទឡានប៉ុងមួយពណ៌ទឹកមាសបងប្អូនណាបាទអាចមកមើលមកគ្រឿងនេះបានពុកម៉ែបងប្អូនបាទធានាជូនឡានថ្មីបាទធានាជូនឡានអត់មានពុកច្រេះបុកប៉ះពីអីទេពុកម៉ែបងប្អូនអ៊ំពូមីងណាបាទឯកសារមកគ្រប់តែម្ដងបាទហើយសម្រាប់តម្លៃមួយគ្រឿងនេះវិញបាទក៏ពិសេសដែរបាទតម្លៃត 9 10 800បាទចរចាទេពុកម៉ែបងប្អូនបាទសម្រាប់330បាទឆ្នាំ04បាទប្រភេទឡានប៉ុងមួយពុកម៉ែបងប្អូនបាទតតប៉ុងមួយបានទិញពុកម៉ែបងប្អូនណាបាទខាងខ្ញុំពុកម៉ែបងប្អូនបាទជាមួយនឹងចង្គៀងអីនៅស្អាតបាទហើយឡាននៅសនំបាទមានប្រវត្តិបំពាក់ហ្គាសឡានអត់មានរត់តាក់ស៊ីអីទេបងប្អូនបាទជីលក្ខណៈគ្រួសារទិញពីម្ចាស់ដើមទី1បាទចំពោះសាច់ដែកទឹកថ្នាំបងប្អូនណាបាទទឹកថ្នាំនៅសេនច្រើនបងប្អូនបាទទឹកថ្នាំនៅសេនចូល90%ហើយបងប្អូនបាទសម្រាប់ទឹកថ្នាំបាទជាមួយនឹងស្តុបក្រោយស្តុបអីនៅស្អាតបាទនៅសនំសេនទាំងអស់តែម្ដងបងប្អូនណាបាទទ្វារ auto អីនៅដើរដំណើរការមកកំ pl ពុកម៉ែបងប្អូនក្នុងពុំវិញបាទអញ្ចឹងបើសម្រាប់ដែរពុកម៉ែបងប្អូនបាទស្រឡាញ់ពេញចិត្តជាមួយនឹងប្រភេទ330បាទប្រភេទឡានដែលនិយមនឹងការប្រើប្រាស់មែនតើបាទប្រភេទ330ពុកម៉ែបងប្អូនបាទរៀងស្អាតណាបងប្អូនបាទហើយតម្លៃពីមុនសិត30000បាទ20000ជាងបាទឥឡូវគឺធូរហើយបងប្អូនបាទនៅតម្លៃតែ19000បាទ800បាទគឺចរចាទេបងប្អូនបាទសម្រាប់មួយគ្រឿងនេះបាទជំនាន់មុនសិតតែ30000ទេណោះបងប្អូនអើយបាទហើយគ្រឿងក្នុងវិញគឺអត់ទាស់ទេបងប្អូនណាបាទគ្រឿងក្នុងថ្មីបងប្អូនបាទឡាននេះប្រើដៃតែមួយទេបងប្អូនបាទម្ចាស់ដើមទី1បាទ04ប៉ុង1ពាក់ការ៉ា full បងប្អូនណាបាទជាមួយនឹងកាមេរ៉ាតាប់ឡូដៃចកោតអីគឺមកកំ pl បងប្អូនណាបាទជាមួយនឹងព្រិលម៉ាស៊ីនត្រជាក់ព្រិលអីនៅស្អាតបងប្អូនអ៊ំពូមីងបាទកាមេរ៉ាយ៉ែគឺនៅមកកំ pl ទាំងអស់តែម្ដងបងប្អូនណាបាទសម្រាប់មួយគ្រឿងនេះបាទអញ្ចឹងមើលពុកម៉ែបងប្អូនបាទអ៊ំពូមីងបាទចាប់អារម្មណ៍បាទប្រភេទ330បាទតាក់តងមកបាទកាមេរ៉ាជើង VIP ក៏មានរួចបាទជាពិសេសមានការធានាបាទអត់មានប្រវត្តិកាត់តអត់មានប្រវត្តិប៉ះពៀបាទអត់មានប្រវត្តិស្ងោបដូរពណ៌អីទេពុកម៉ែបងប្អូនបាទសម្រាប់មួយគ្រឿងនេះបាទចំពោះលេខកូដវិញគឺនៅមួយជុំតែម្ដងបងប្អូនណាបាទលេខកូដលេខតែមបាទគឺនៅមួយជុំបាទអញ្ចឹងបងអ៊ំពូមីងបាទចាប់អារម្មណ៍ប្រភេទ Lexus 330ពុកម៉ែបងប្អូនបាទតាក់តងមកបាទនេះថ្មីហ៎បងប្អូនអើយបាទថ្មីមែនតើបាទសាច់ដែកទឹកថ្នាំបាទជាមួយនឹងសបកនៅសបកយ៉ាន់ស៊ីនសនំរបស់វាតែម្ដងបងប្អូនអ៊ំពូមីងណាបាទអញ្ចឹងបើពុកម៉ែបងប្អូនបាទអ៊ំពូមីងចាប់អារម្មណ៍ស្រោតស្រោតបងប្អូនអ៊ំពូមីងណាបាទតម្លៃពិសេសហើយតម្លៃអែមតែម្ដងបងប្អូនបាទជាពិសេសមានការវាយដូរឡើងសេរីអីគឺមកកំ pl បងប្អូនណាបាទអញ្ចឹងពុកម៉ែបងប្អូនអ៊ំពូមីងបាទមកមើលជាមួយនឹងពីផ្នែកប្លុកម៉ាស៊ីនបាទនេះម៉ាស៊ីនបងប្អូនណាបាទម៉ាស៊ីនស្អាតណាបងប្អូនអើយបាទម៉ាស៊ីនបាទម៉ាស៊ីនអត់ដែរដោះម៉ាស៊ីនអត់ដែររើយទេបាទធានាជូនសាច់ខ្ចៅខ្យងក្លុកក្លៀតខ្ចីបងប្អូននេះបាទសាច់ខ្ចៅបងប្អូនអើយបាទសាច់ខ្ចៅបាទថ្មីហ៎បងប្អូនបាទថ្មីបាទថ្មីមែនតើបងប្អូនណាបាទជាមួយនឹងធ្នឹមបាទគឺនៅធ្នឹមសំណុំស៊ីនបាទជាពិសេសឃ្លាំងមានការធានាជូនបាទពាក់ព័ន្ធជាមួយនឹងម៉ាស៊ីនប្រអប់លេខបាទធានាជូនរយៈពេលកន្លះខែជូនតែម្ដងបាទហើយជាមួយនឹងសាច់ខ្ចៅប្រព័ន្ធប្រាំង ABS នៅជាន់ដំណើរការអែមគល់បូមឯនៅបញ្ជ្រុយនៅកញ្ចៅស៊ីនសំណុំតែម្ដងបងប្អូនណាបាទអញ្ចឹងមើលពុកម៉ែបងប្អូនចាប់អារម្មណ៍បងនំភូមិញចាប់អារម្មណ៍បាទអាចប្រមើលផ្ទាល់បានពុកម៉ែបងប្អូននំភូមិញណាបាទជាមួយនឹងឯកសារវិញគឺមកគ្រប់តែម្ដងបាទមួយញ៉ែតបាទគឺឈៀកពុនផ្លូវឯគឺមកកំ pl ហើយពុកម៉ែបងប្អូនបាទជាមួយនឹងបកាលើដបូលបើកឯគឺនៅដើរដំណើរការមកកំ pl តែម្ដងបងប្អូនណាបាទសម្រាប់មួយគ្រឿងនេះបាទចឹងបងអ៊ំពូមីងបាទចង់បានជាមួយនឹងប្រភេទ Lexus បាទ330បាទឆ្នាំផលិតបាទ04ប៉ុង1បាទភេទឡានប៉ុង1បាទមកមើលមកបងប្អូនបាទមកមើលមកគ្រឿងនេះធានាថាមិនទាស់ទេបងប្អូនបាទមកមើលបើសិនថាមានប៉ះពៀ។ ចេញសហុយជូនឲ្យពុកម៉ែបងប្អូនអ៊ំវិញអ៊ំពូមីងទៅវិញ100ដុល្លារតែម្ដងបាទសម្រាប់មួយគ្រឿងនេះបាទឡានថ្មីបងប្អូនបាទអត់ខ្លាចធានាទេពុកម៉ែបងប្អូនណាបាទសម្រាប់ឡានថ្មីវិញគឺអត់ខ្លាចធានាទេបាទហើយជាមួយនឹងទ្វារបាទនៅ auto ដំណើរការទាំងអស់តែម្ដងប្រព័ន្ធភ្លើងនៅអែមពុកម៉ែបងប្អូនណាបាទសម្រាប់ប្រព័ន្ធភ្លើងបាទនេះបងប្អូនអើយបាទសាច់ខ្ចៅក្លុកក្លៀតបងប្អូននេះបាទបញ្ជ្រុយបាទសាច់ខ្ចៅក៏ដែរត្រូវសោដោះទេបងប្អូនណាបាទសាច់ខ្ចៅរបស់វាបាទហើយជាមួយនឹងសាច់ជ័រជាងបាទសាច់ជ័រជាងក្លុកក្លៀតកម្មញ៉ៃអីនៅស្អាតពុកម៉ែបងប្អូនអ៊ំពូមីងណាបាទចឹងបងអ៊ំពូមីងបាទចាប់អារម្មណ៍ជាមួយនឹងប្រភេទ Lexus បាទអាចតាក់ទងមកខាងបងបានបាទលេខទូរស័ព្ទដាក់នៅក្រោមចំណងជើងឬមួយ chat ចូល page សួរពីព័ត៌មានលម្អិតបន្ថែមបាទអញ្ចឹងខ្ញុំមានតែប៉ុណ្នេះបាទសូមអរគុណហើយនឹងសូមជម្រាបលា។